អូនណាអូនមកយាយបានរៀបចំខ្លួនហើយនៅតិចទៀតណាយើងដល់ម៉ោងទៅលេងស្រុកហើយ។ ចាបងអូនរៀបចំរួចហើយចុះបងមានបានទិញអីផ្ញើម៉ាក់អត់? អូរឿងហ្នឹងណាអូនកំភៃបងណាបានទិញរួចហើយបងទិញកលីងឈូកសណ្តែកដីហើយបងទិញអាហារដែលរឹងរឹងជូនម៉ែរបស់យើងព្រោះថាពួកគាត់ណាកាន់តែចាស់ហើយអូន។ ចាបងអូនណាក៏គិតដូចបងដែរនិយាយអញ្ចឹងម៉ាក់អស់ប្រេងរឹតនៅបង? អូនហើយបងក៏មិនដឹងថាប្រេងហិតដែលទិញឲ្យគាត់សាមុននេះអស់ឬមួយក៏នៅដែរចាំមើលបងទិញប្រេងហិតឲ្យគាត់មកដបយកសញ្ញាតោខំថ្មព្រោះប្រេងហិតមកប្រភេទនេះអាហ្នឹងល្អសម្រាប់ម៉ែ។ ចាបងអូនណាក៏គិតដូចបងអញ្ចឹងដែរតោះបងតោះឡើងឡានទៅហ្មងអញ្ចឹង។ អូណអូនស្រុកយើងឥឡូវអភិវឌ្ឍណាតាមផ្លូវអីហេដ្ឋារចនាសម្ព័ន្ធណាស្អាតត្មង។ ហ្នឹងហើយបងជាបងជាប្រយ័ត្នធ្លាក់កលុកហ៎បងកលុកធំហ៎។ មិនអីទេអូនមិនអីទេស្អាតណាស់នេះមកអង្គុយឲ្យតែស្ងៀមកំភៃរឿងឡានមួយបងអ្នកបើកតាអូនណានិយាយអញ្ចឹងខែមុនលុយដែលបងឲ្យអូនផ្ញើឲ្យម៉ែអូនផ្ញើឲ្យគាត់ឲ្យនៅ? ចាបងអូនផ្ញើឲ្យគាត់រួចហើយ។ ហើយខែនេះហ៎យើងក្រៅពីទិញកលីងឈូកហើយនឹងប្រេងហិតយើងមានអីផ្ញើគាត់ទៀតទេ? មានតើបងដោយសារអូនឃើញម៉ែយើងថ្មិញគាត់រៀងកហុបអញ្ចឹងអូនគិតថាពេលទៅដល់ស្រុកអូននឹងទិញលីហាល4 5កំប៉ុងឲ្យគាត់ប្រសាលេងព្រោះលីហាលណាជួយឲ្យគាត់មានកម្លាំងកំហែងអញ្ចឹងណាបង។ ហ្នឹងហើយប្រពន្ធបងពិតជាប្រកែកគិតមែន។